vô chê thì à từ lên thì nó chê khi chê à đi phí đã lắm mà ấy đây tới vô mà đào mà này hôm nay à bay chi phí nào đây Quý lên nè. Quý lên.
ចង់ស៊ីឈូកនេះបោះធ្វើបោះវាស៊ីនៅឲ្យមនុស្សមួយហើយមនុស្សមួយជិះបោះគឺស្ដាយបោះអើគួយនេះគួយនោះហើយគួយនោះហើយខ្វាក់ខ្វាក់ពីនេះ slow slow ទេអូយបបៃទៅបថមែនចៃទៅនឹងបថដែរបីភ័យរត់ដកជិញវិញបាត់អស់ហើយមកបាត់ទៅរើសព្រោះស៊ីអស់សម្រាប់គាត់គាត់ខាងដៅស្មោតោះ